ក៏បានជីកហងឥឡូវនៅហុំនៅជិតតែបងអូនអូយណាដល់ណាបាទសុំឡាយមួយសិនបាទហ៊ុំមកភ្លើងអូយឃើញទៅមកទូបាទទូកង់ឡានតាក់យ៉ាមែនឡានតាក់យ៉ាមែនអត់ទាន់នឹងដែរមុំទៅនៅវិកេមកឃើញចឹងអឺមតោតោបោះនេះអត់ពលីយោអឺអត់ពីលើអឺនៅជិតតែបងអូនតាយបានទៅតាមប្រហែលអឺអើយធុញដែរឡានពេទ្យអឡានឡានទឹកមកហើយអត់អីអត់មនុស្សស្ងរត់បាត់ហើយអឺនៅជិតតែឯងឡានពេទ្យមកអឡានទឹកមកបុកគ្នាហងឆេះហងជីជីឆេះបាយឡានហ្នឹងកែកយ៉ាងទៅអឺនៅចិត្តតែឯងទៅចាំរត់ណាណ៎នៅចិត្តតែឯងទៅអាមកទៀតណាណាណាអឺឡានបាយដាក់យ៉ាងទៅអញ្ចឹងអត់អត់ឃើញចាំងបងមកគ្នាឡោះដឹងគ្នាឡោះហ៎ខ្ញុំណាមបាយអឺឯងប្រំទៅរត់ដែរហ្នឹងបងមកគ្នាឡោះកង់មកទៀតស្នែអើយណាណាដល់ផលឡាក់គេហាឡានណាលើចិត្តចាស់បងលីខំបាយឡានហ្នឹងអត់ពុកពុកបាយពុកតោះនឹងច្បាស់ដែរអត់ដល់ពុកច្បាស់អានេះជិះតែបងដែរអត់ពុកពុកមិញពុកពុកហ្នឹងពុកយ៉ាយអឺអានេះណោបាយបាទឡានទឹកមកដល់ឡានទឹកឡានទឹកពីរគ្រួតើអត់តន់ចូលទៅគេចាំមកវិជ្ជាហើយនេះសិនណា
ta lan nó còn lướt cô vô mình chứ. Ờ hay nó chỉ đeo bọn đó. Ờ bánh của đó. Cách chân tư. Bánh chân tư đó. Hey, mình bỏ mày rồi. Đã buồn đấy, bây giờ mình rơi đâu? Dạ hay. Đông đông nào?
នៅជិតអេស៊ីដានឹងតែបងបាំងបាំងអើយ៉ាត្រីមកទេអូអត់ដល់នឹងច្បាស់ដែរអូនមានជីជីមកឆែកទៅព្រោះលឺគេនិយាយដែរជាមែនអូឡានដូចគេឡាននេះដល់ជិះដល់កែឡានទៀតដល់ពេលក្រោមទៅដល់ពេលជិះមកមិនមកឆែអាក្រោមមកបន្តិចដល់ពេលបលុតបានដល់ពេលបាំងអាស្ទះលើអូចាប់ក្រោយដល់ពេលមកឆាប្រហែលគុំខ្លួនមានកំពុងបលុតមាន2អឺហើយឡាននេះមកដល់រៀបចំនេះអីហើយចតកង់មកវិញមិនសិនហ្នឹងហើយធនរាមួយអើយស្ដាយលោកត្រាមួយតោះតាំងឯងទៅមើលពសាទុនីបានហើយបានឆ្លងអត់ដល់បាយចលាននឹងដូវវាំងទៅអ្ហ៎
cháu đi. Nơi miền là lớn luôn.
ត់ទេអូននៅកន្លែងដុំឯស៊ីតានេះគេឯស៊ីតាไปจานอนขอยเอาขอย
ទៅក្បាលនេះហ្នឹងទៅក្បាលសុខសាន្តសុខthông thông nắng đặt đặt nó khỏi đông ồ chứ nên nên ơi tuần ra bây rồi kèm một chất ấy មានត្រៃផតរត់តាកុំឲ្យញ័រសួរមើលก่อนเลยชุบนึงพุ่งรอมั้งអូនសាថ្មីទាំងអស់ហ្នឹងដូរចោលមកយកតែសិនមកអានេះមានរូបលេខឆ្ងាយរូបត្រង់ដែរនេះមែនឆានណាឆានបីចាន់ហើយមួយនេះគេបើតាំងរូបទៅរូបខ្លួនឯងមកយកទៅវិញថ្ងៃបងនេះមកអាចារ្យឡានទៅណាអាចារ្យឡានអត់មិនដែរអាយរត់បានមកអ
มาดูแล้วนี่เอสโอนะครับตรงนี้แต่การสไนเปอร์จะเกิดจังหันแล้วมาอัดตรงสบายได้ได้เลยแต่ยันเลยร้านสไตล์แต่ยันเลยอ๋อร้านตะวันนี่ตะยันไม่จิตปวนได้นะตะยันงานบุญครบบุญครบปีนุ่มปังซาปังขมายไอ้เกดังยะนะไปซ่าเจ้ามุกเตรคอยไปอยู่ซ่าจังเอ๊ะลาเตกุกุจังนี่ก็ต้องเรียวโอ้หมอนเสียลายหลายตัวตัวเลยนั่งหลายตัวลังดำดีลังสาตัวเนี่ยก็หาได้รู้ได้ยังพอมีนต่อไอ้บ้านแต่พนังเนี่ย